OK ឥឡូវយើងព្រីព្រមខ្នាតកណ្ដាស់គឺយើងប្រើនៅលើកញ្ចក់វិញណាបាទហ្នឹងប្រើនៅលើកញ្ចក់វិញបាទអញ្ចឹងសម្រាប់កញ្ចក់នេះយើងអាច copy បានតាមខាងខាងទេសងខាងគឺអត់បានទេបាទហ្នឹងអញ្ចឹងយើងដាក់ Excel លើកញ្ចក់ទៅហ្នឹងហើយបិទវាទៅ OK អញ្ចឹងយើងចូលកន្លែងរបស់យើងដដែលមកបាទអញ្ចឹងពីខ្នាតយើងចូល zoom កន្លែងខ្នាតវាសិនមកកន្លែងភាគរយសិនមកបាទអញ្ចឹងនៅកន្លែងនេះគឺវាមាន function មានខ្នាតច្រើនបាទមើលទៅតាមហ្នឹងទៅវាដាក់ថាពី A3 ទៅ A4 នេះវាមាន size របស់វាស្រាប់ហើយបើយើងចង់បានពី A3 ទៅ A4 ឬ A4 មក A3 គឺមាន size នៅលើស្រាប់ហើយបាទអាណាដែលវាអត់មាន size គឺដូចជាប្រភេទសភៅស្នាក់នៅសភៅគ្រួសារហើយនឹងសំបុត្រកំណើតគឺអាហ្នឹងគឺអត់មាន size ទេអញ្ចឹងយើងត្រូវវាយ size ក្រដាសរបស់វាបាទហ្នឹងហើយយើងវាយ size ក្រដាសរបស់វាទៅហ្នឹងហើយយើងអាចបន្ថយ size នៅលើហ្នឹងក៏បានហ្នឹងហើយឬក៏យើងចុចនៅលើហ្នឹងក៏បានចុចនៅលើហ្នឹងលឿនជាងងាយស្រួលជាងបាទអញ្ចឹងដូចជាអឺដូចsize ខ្នាតសភៅគ្រួសារសភៅស្នាក់នៅឥឡូវខ្ញុំឧទាហរណ៍សភៅស្នាក់នៅបាទសភៅស្នាក់នៅគឺ size របស់វាគឺ77បាទសភៅស្នាក់នៅ OK ជប់ជប់បែងវិញសិនហើយខ្ញុំចូល zoom ទៅថ្មីបាទគឺ77អានេះគឺ size សភៅស្នាក់នៅទៅ A4 បាទ OK អញ្ចឹងអានេះខ្ញុំប្រាប់ពី size របស់វាអា size 77នេះគឺសភៅស្នាក់នៅពីសភៅស្នាក់នៅទៅខ្នាត A4 គឺ size ហ្នឹងបាទ77%បាទហើយមួយទៀតសម្រាប់សភៅគ្រួសារសភៅគ្រួសារគឺ95%បាទសភៅគ្រួសារទៅ A4 គឺ95%បាទហើយមួយទៀតសំបុត្រកំណើតសំបុត្រកំណើតរបស់យើងគឺ91%ឬក៏92%មានតែពីរលេខហ្នឹងទេបាទតាមគេវាយត្រារៀងខិតក្រោមឬខិតលើអាហ្នឹងយើងស៊ីសងតាមហ្នឹងណាមានតែពីរលេខហ្នឹងទេបាទហ្នឹងហើយអញ្ចឹង size វាមានតែប៉ុណ្្នឹងទេបាទហ្នឹង size ដែលខ្ញុំប្រាប់ពីសភៅស្នាក់នៅហើយបាទឥឡូវអានេះខ្ញុំ copy ពី A3 ទៅ A4 អញ្ចឹងទម្លាក់ size វាគឺវាដាក់ size នឹងលឿងស្រាប់ពី A3 ទៅ A4 បាទហ្នឹងអញ្ចឹងតែប៉ុណ្្នឹងទេហើយអឺវាមាននៅក្នុងនោះទៀតគឺកន្លែងសេរីពលឺទម្លាក់ពលឺអីគឺវានៅក្នុងនេះនេះបាទទម្លាក់ពលឺអីគឺវានៅក្នុងនេះបាទនេះទម្លាក់ទៅឡើងទៅតាមហ្នឹងទៅបាទសម្រាប់បងបងត្រូវការបាទខ្ញុំអត់ត្រូវការទេគឺខ្ញុំបែកវិញហើយខ្ញុំ copy យកបណ្ដោយយក color បាទអូយជប់ភ្លេចខ្នាតហ្នឹងខ្នាតទៅ OK ទៅបាទពេលដែលយើងព្រម size ហើយរើសខ្នាតក្រដាសផងផងរើសត្រីក្រដាសផងហ្នឹងដាក់វា size A4 ទៅអញ្ចឹងវាចេញឲ្យ A4 ហ្នឹងសម្រាប់បងបងដែលគាត់តាមអត់តន់អីអាចព្យាយាមមើលបន្តិចទៅហ្នឹងព្រោះវីដេអូនេះរឹងវែងណាស់ឬក៏អាចសួរនាំតាម comment ឬក៏តាក់ទងតាម Telegram Facebook ហ្នឹងដែលខ្ញុំដាក់នៅលើហ្នឹងបាទអាចសួរនាំបានអត់ជាបញ្ហាទេអ្វីដែលខ្ញុំអាចប្រាប់បានគឺខ្ញុំប្រាប់បាទហ្នឹងហើយអញ្ចឹងនេះគឺរបៀបបរិបរួមគឺខ្ញុំប្រាប់អស់ហើយបាទហ្នឹងហើយអញ្ចឹងឥឡូវយើងបន្តទៅរបៀបដូរត្រេក្រដាសបាទដូរត្រេខ្នាតវាហ្នឹងហើយ OK។